សួស្តីអ្នកនរគ្នាកន្លងមកនេះគេឃើញមានការដាក់តាំងនៅគម្រោងបង្ហាញនៅប្រភេទទូរស័ព្ទដែលអាចពង្រីកអេក្រង់បានពីសំណាក់ក្រុមហ៊ុនបច្ចេកវិទ្យាថ្មីប្រភេទទូរស័ព្ទដែលអាចពង្រីកនៅអេក្រង់បានគឺមានតិចតួចណាស់នៅលើពិភពលោកនេះហើយគេជឿជាក់ថាដោយវិទ្យាថ្មីទំនើបធ្វើឲ្យប្រភេទទូរស័ព្ទនេះចេញជារូបរាងបានដែលគេមើលឃើញនៅក្រុមហ៊ុនបច្ចេកវិទ្យាទំនើបធំកំពុងប្រកួតប្រជែងគ្នាក្នុងការបង្កើតនៅប្រភេទទូរស័ព្ទបែបនេះយ៉ាងណាមិញក្រុមហ៊ុន Xiaomi ហាក់ដូចជាកំពុងរចនានៅប្រភេទទូរស័ព្ទដែលពង្រីកអេក្រង់របស់ខ្លួនផងដែរបើយោងតាមប៉ាតង់របស់ក្រុមហ៊ុន Xiaomi បានចុះបញ្ជីនៅការិយាល័យពាណិជ្ជកម្មសហរដ្ឋអាមេរិក USPTO បានឲ្យដឹងថាក្រុមហ៊ុនកំពុងមានចក្ខុវិស័យក្នុងការពង្រីកនៅប្រភេទទូរស័ព្ទដែលអាចពង្រីកអេក្រង់បានដូចជា tablet និងពង្រួមអេក្រង់បានដូចជាប្រភេទទូរស័ព្ទដទៃទៀតយ៉ាងណាមិញគេទៅរងចាំជាច្រើនខែតទៀតដើម្បីឲ្យក្រុមហ៊ុនមានពេលវេលាគ្រប់គ្រាន់ក្នុងការរចនានិងលេចចេញជារូបរាងនៅប្រភេទទូរស័ព្ទបែបនេះផងដែរពីខ្ញុំបាទឌីម៉ង់ពី CFU Esport នៃ Cambodia